បទចម្រៀងចាក់ទឹកដូងរបស់ផលិតកម្ម Sunday ដែលច្រៀងដោយកញ្ញាយូរីត្រូវបាន website ព័ត៌មានចុះផ្សាយថាជាបទ copy ពីប្រទេសថៃបទចាក់ទឹកដូងត្រូវបានគេសង្កេតឃើញថាល្បីទូទាំងប្រទេសកម្ពុជាទើបមានមនុស្សមួយចំនួនខិតខំរកមធ្យោបាយដើម្បីធ្វើឲ្យម្ចាស់បទនេះខ្មាស់គេតែទោះបីជាយ៉ាងណាក៏ដោយក៏ត្រូវបានអ្នកគាំទ្រម្ចាស់បទចាក់ទឹកដូងជេររិះគន់ទៅលើ website នោះពីព្រោះ website នោះបានផ្សាយព័ត៌មានមិនពិតប្រាកដដើម្បីឲ្យយល់កាន់តែច្បាស់សូមប្រិយមិត្តទាំងអស់គ្នាស្ដាប់នៅបទចម្រៀងនេះតាមពិតទៅវាគ្រាន់តែជាភ្លេង remix របស់ថៃដែលវាមិនមែនជាបទចម្រៀងទាំងស្រុងនោះទេគឺគ្រាន់តែមានភ្លេងក្បាលដំបូងដូចគ្នាតែប៉ុណ្ណោះហើយបើអ្នកទាំងអស់គ្នាបានស្ដាប់ភ្លេង remix នោះទាំងស្រុងយើងអាចសន្និដ្ឋានបានថាវាមិនមែនជាបទចាក់ទឹកដូងដែល copy មកពីប្រទេសថៃនោះទេខ្ញុំក្រុមការងារចាក់ភ្នែកសូមអរគុណ